រស់ផ្លែមនុស្សច្រើនណាស់ចាំចាស់សាសនានឹងជួយយានណែណាជាងជាងចន្ទ្រានិយាយការពារពិបាកបាញ់លោកពួកគេគួរតែនៅម្ដុំម្ដុំរីឯងខ្ញុំសាក់ទៅមើលមុនចង្កើមិនតែពួកគេលាក់ខ្លួនអស់ហើយដូច្នេះចាច់កម្លាំងជាបីក្រុមពួកអញតាខ្នោពួកអញតាខ្នោអ្នកដឹងសារតាមយើងមកអើវាទៅប្រាប់ឯងមុននេះចាំបានអស់ហើយមែនទេបាត់ដៃលេខព្រះអាទិត្យរបស់គូស៊ូប៉ាយមិនធម្មតាទេពាក់អាវក្រោះនេះក្រាញ់ជួយបានខ្លះរឿងទៅពួកយើងជួបគ្នាហាមប្រាប់នរណាចិត្តដាច់ខាតល្អបំផុតហាមឲ្យគូស៊ូប៉ាយឃើញឯងពិភពគុណគ្រូថ្នាក់ណាស់អរគុណគ្រូពុំជួយយិនជួយយិនល្ងងមែនទេមកវិញធ្វើអីជួយអញមកធ្វើស្អីហេតុអីក្រមកបែបនេះពេលខ្ញុំមកតាមផ្លូវវៀងគឺបានជួបនឹងសិស្សរបស់ភូមិឋានចៅមូពីរនាក់ទើបចំណាយពេលគេចពីគេតែចុះហេតុអីក៏បានជួបគ្នានៅទីនេះម្ចាស់សាសនាចេញមកតាមច្រកសម្ងាត់ប៉ុន្តែខ្ញុំខ្លាចថាមានជាប់អន្ទាក់ទើបចេញមកសម្រួលតាមផ្លូវក្រោយក៏បានជួបគេពេលនេះនៅសាសនាគ្មានមនុស្សទេមនុស្សរបស់ភូមិឋានចាំងមកមិនយូរទេនឹងមិនអត់ទីនេះដូច្នេះពួកយើងទៅជួបជុំជាមួយម្ចាស់សាសនាតែងតែងរៀបចំក្បួនកំសាកណាមានផ្សែងប៉ុនដកថយអ
យើងឈួនប៉ិតជាថោកទាបខ្លាំងណាស់រកមើលឲ្យសោះចាស់យើងមិនជឿទេថាយើងរកឯងមិនឃើញប្រមុខខើឈប់សិនចិនហៃសានហេតុអីបានជាលោកខ្ញុំទទួលបញ្ជាពីម្ចាស់ពិភពគុណឲ្យមកជួយប្រមុខគូនាំមនុស្សមកប៉ុណ្ណឹងមែនតែនវាំងចង្យ៉ាងបានតែយកមុខតែប៉ុណ្ណោះសើវាំងចង្យ៉ាងចាំស្ដាប់បញ្ជាគឺរងចាំនៅខាងក្រៅប៉ុន្តែមិនសំខាន់ទៅលើនាំមនុស្សមកប្រមាណអ្នកទេខ្ញុំអាចជួយប្រមុខគូលាក់ខ្លួនបានហេតុអីបានជាលោកដឹងពឹងលើវាហើយទោះបីពួកយើងចាញ់មកហើយប៉ុន្តែមិនទាន់មានសុវត្ថិភាពនោះទេដូច្នេះគ្រោះថ្នាក់អាចារ្យនឹងក្រុមពេលគ្រប់គ្នាសម្រាប់មួយផ្លែសែនឬចាំធ្វើដំណើរបន្តម្ចាស់សាសនាក្រែងនាងបានសន្យានឹងខ្ញុំហើយមែនទេតាមគ្រូមកហាមឃ្លាតឆ្ងាយពីខ្ញុំនេះជាដាវ 10,000 អាឡៃជាដាវរបស់ពុកឯងខ្ញុំគ្មានពុកទេហើយក៏មិនត្រូវការគេដែរឆ្នាំនោះយើងអាយុ20ឆ្នាំក៏ជួបគេនៅជើងភ្នំដំបងគិតថាគេមករករឿងសាសនាស្លាប់លឺហិតទៅចង់បដៅគេតែស្មានមកដល់បាយជារបស់ខ្លួនឯងទៅវិញពេលដឹងខ្លួនឡើងឃើញថាគេមើលថែយើងបានល្អគេដឹងថាយើងជាទេពធីតារបស់សាសនាតែគេបាយជាមិនដាច់ចិត្តសម្លាប់យើងចោលទេមកនិយាយរឿងពួកនេះនៅពេលនេះបានប្រយោជន៍ស្អីមិនយូរប៉ុន្មានអ្នកគ្រូក៏បញ្ជូនមនុស្សទៅតាមរកយើងយើងបានត្រឹមតែចាំគេនៅជើងភ្នំក្រោយមកយើងក៏ដឹងថាខ្លួនឯងមានផ្ទៃពោះរួចចុះពីលើភ្នំតាមរកគេតែគេលែងនៅទៅហើយគេធ្វើខុសចំពោះអ្នកគ្រូដំបូងគិតថានឹងលែងបានជួបគេទៀតហើយស្មានមកដល់ថាគេបង្ហាញខ្លួនម្ដងទៀតគេប្រាប់ថាលោកគ្រូរបស់គេស្លាប់ចាំបាច់ត្រឡប់ទៅរៀបចំពិធីបន់សពឲ្យលោកគ្រូរបស់គេយ៉ាងម៉េចទៀតចុះពេលនេះគេយ៉ាងម៉េចហើយយើងគ្មានជម្រើសទេយើងជាទេពធីតាសាសនាស្លាប់លោហិតឯងជាប្រមុខមូប្រមុខមូមែនទេឬមួយពុករបស់ខ្ញុំគឺម៉ូសេនេះជាដាវដែលគេបន្សល់ទុកឲ្យយើងឃើញដាវដូចជាឃើញមនុស្សយកដាវនេះ
ទៅកងស៊ីទៅបានចឹងដែរគ្រូទៅជាមួយខ្ញុំទៅប្រគល់ដើម10000អាឡៃនេះឲ្យគេទៅផ្ទាល់ទៅឬមួយឯងមិនត្រូវការដៅទេបានចឹងឯងទៅចុះមិនយកអាស្រ័យតែចិត្តនេះហាត់អីក៏បោះវាចោលបើឯងមិនទៅរកពុកឯងអញ្ចឹងទុកវាមានប្រយោជន៍អីទៅផ្ដល់កំណត់ឲ្យឯងដំបូងជារឿងខុសឆ្គងទៅហើយមិនទទួលស្គាល់ឯងជាអ្វីដែលយើងរើសយកដោយខ្លួនឯងពីមុនយើងខ្មាស់ឯងណាស់ទៅចិញ្ចឹមឯងរហូតដល់ធំថែមទាំងបង្រៀនវិជ្ជាគុណធៀងគង់ដល់ឯងទៀតពេលនេះលើខ្លួនឯងមានកម្ពីធៀនគង់ទុកថាមានកលលៃឈោជើងក្នុងពិភពគុណដូច្នេះពេលនេះពួកយើងមិនជាពាក់គ្នាទៀតទេអ្នកគ្រូបង្រៀនវិជ្ជាគុណដល់ខ្ញុំព្រោះខ្មាស់ខ្លួនឯងមែនទេអ្នកគ្រូគិតថាបង្រៀនវិជ្ជាគុណដល់ខ្ញុំហើយអ្នកគ្រូលែងជាពាក់ខ្ញុំហើយហ៎អ្នកគ្រូគិតខុសហើយអ្នកគ្រូជំពាក់ខ្ញុំរហូតមកជំពាក់ភាពជាម្ដាយរបស់ខ្ញុំស្រីបិសាចយើងយួនគិតថាអាចរត់រួចមែនទេម្ចាស់សាសនានេះជាវិជ្ជាបន្តសម្លេងពួកយើងត្រូវតែឲ្យសម្រាប់មិនបានទេអ្នកភូមិជើងភ្នំនៅក្នុងដែររបស់យើងហើយបើឯងមិនចេញមកទេយើងនឹងសម្លាប់ពួកគេម្ដងម្នាក់ម្ដងម្នាក់រហូតអស់រំបុកគូស្រែកបែបនេះគ្មានប្រយោជន៍នោះទេរៀនច្បងពិតជាចិត្តដាច់មែនយើងយួនស្លាប់អស់ម្នាក់ទៅហើយបើនៅតែមិនចេញមកទៀតកុំថាយើងមិនយល់ដល់មិត្តភាពអាឡាន់ទូនាំគ្រប់គ្នារត់ទៅមុនទៅបានអ្នកគ្រូត្រឡប់ទៅវិញពេលនេះមានតែស្លាប់ប៉ុណ្ណោះក៏ភ្លេចណាស់ថាអ្នកគ្រូគឺប្រើកម្លាំងធានមិនបានសាសនាបង្កើត100ឆ្នាំមកហើយបោះបង់ចោលមិនបានទេអាពីសាសនាស្លាប់លហិតនឹងអ្នកភូមិជាទូនាទីរបស់យើងឯងមិនមែនជាមនុស្សរបស់សាសនាទេហើយក៏គ្មានអ្វីគ្រប់គ្រងឯងដែរម្ចាស់សាសនាចាញ់បជាហាមប្រឆាំងអាឡាន់ទួនាំពួកគេរត់ទៅThank you.
ដើម្បីតែកំពីពាក់កណ្ដាលទៀតដល់ថ្នាក់សម្រាប់ជនស្លូតត្រង់ពីភពកូនពាក់កណ្ដាលនៅតែដូចដើមអញ្ចឹងគឺមិនចេះខ្មាស់អៀនខ្លួនឯងទេហាត្រូវហើយសម្រាប់ចាលយាយយួនឯងមានគុណសម្បត្តិមកនិយាយជាមួយនឹងយើងទេមិនប្រកល់កំពីមកឲ្យយើងពួកគេនឹងត្រូវស្លាប់ទាំងអស់អានអាយិនឯណាជួយគេហិតមកវិញចង់ត្រឡប់មកវិញខ្ញុំខាត់មិនបាននោះទេហើយខ្ញុំក៏មិនបណ្ដោយឲ្យទូយិននេះគេទៅស្លាប់ដែរខ្ញុំចង់ទៅជួយពួកគេតើគិតយ៉ាងម៉េចខ្ញុំតែដែរដល់ត្រូវចឹងអើរួចចាំពួកខ្ញុំនៅជើងភ្នំតែយើងបើលោះខ្ញុំធ្លាប់សន្យាជាមួយចាស់សាសនាដូច្នេះត្រូវទៅជួយអាជីនតែភ្នំហួងរករៀមច្បាំងធានទីព្រោះគ្រូខ្ញុំនៅទីនោះបើសិនជាមានរឿងអីកើតឡើងត្រូវទៅជួយគាត់ឲ្យបានខ្ញុំនឹងចាំនេះតែឯងចង់បានកពីធានកងណាស់មែនទេឲ្យតែយកឈ្នះយើងបានយើងនឹងឲ្យប៉ុន្តែឯងត្រូវដោះលែងអ្នកភូមិទាំងអស់នេះយ៉ាងម៉េចខ្លាចចាញ់យើងណាស់មែនទេហាយើងជឿថាឯងមានល្បិចអ្វីមិនខានទេណែម៉ែត្រូវទ្រាំឲ្យបានណែម៉ែហេតុអីមិនស្ដាប់សម្ដីម៉ែណែម៉ែអត់ធ្មត់សិនទៅខ្ញុំនឹងនាំណែម៉ែទៅរកគ្រូពេទ្យជីបចោររបស់អញខ្ទេចខ្ទាំអស់ហើយនៅហេតុប្រយុទ្ធជាមួយយើងទៀតមិនចេះប្រមាណកម្លាំងសោះយើងនឹងប្រកល់កំពីធានគងឲ្យឯងតែឯងត្រូវដោះលែងអ្នកភូមិនេះអ្នកគ្រូបាត់ដៃរបស់ឯងគឺមានពឺស្ដាប់បញ្ជារបស់យើងសម្លាប់អ្នកភូមិនិងពួកគេចោលឲ្យអស់ឆាប់ឈប់លៀមអ្នកម៉ែសម្លាប់ពួកគេអីលោកអំជីប
ម៉ែពេញមួយជីវិតរបស់ម៉ែធ្លាប់អកតញ្ញូចំពោះអ្នកគ្រូម្ដងនោះគឺម៉ែប៉ះកំណើតឲ្យកូនប៉ុន្តែម៉ែមិនដែលស្ដាយក្រោយនោះទេម៉ែត្រូវប្រើជីវិតបន្តឲ្យបានល្អម៉ែម៉ែត្រូវនៅឲ្យឆ្ងាយពីការសងសឹករស់នៅគ្មានកង្វល់ណាម៉ែរស់នៅណាម៉ែសាមញ្ញណាម៉ែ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 ណាម៉ែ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 កំពេចធានកងនៅទីនេះមកហិនចាំមកទៀតកំពេចនេះនឹងខ្លាញ់តែជាផេះចាំមកចឹងដាក់ចោលនឹងហ៊ានមែនទេចាំមកប្រកបកំពីធានកងមកអាយៀមកំពីមកព្រឹកខ្ញុំនឹងសំវត្តអ្នកគ្រូអាទុកជីវិតឲ្យនាងអាយិនអញត្រូវប្រាជីវិតឲ្យបានល្អ